បົດប្បញ្ញត្តិฉប័ទ្ថ្មីដែលអាជ្ញាធរហុងកុងបានប្រកាសដាក់ចេញពីថ្ងៃពុធទី3ខែឧសភាបង្ហាញអំពីការរើសអើងដោយធនធ្ងរនិងរំលោភបំពានម្ដងហើយម្ដងទៀតទៅលើសិទ្ធិមនុស្សនេះបតាមការអះអាងរបស់ក្រុមសកម្មជនសិលាញ់ភេទដូចគ្នានិងបណ្ដាអង្គការការពារសិទ្ធិមនុស្សនៅហុងកុងខ្លឹមសារฉប័ទ្ថ្មីរបស់អាជ្ញាធរហុងកុងតម្រូវឲ្យបុរសដែលចង់ផ្ដូរភេទនៅលើអត្តសញ្ញាណប័ណ្ណនិងលិខិតស្នាមផ្លូវការថាមានភេទស្រីត្រូវតែឆ្លងកាត់ការវះកាត់អវយវៈ វះភេទកែភេទមកជាប្រដាប់ភេទស្រីហើយនឹងកែបន្ទោសដើមទ្រូងព្រមទាំងចាក់អរម៉ូនឲ្យមានរាងដូចនារីសុទ្ធសាធចំណែកស្រីស្រីដែលចង់ស្នើសុំបដូភេទធម្មជាតិនៅលើអតក្សញ្ញានប័ណ្ណថាមានភេទប្រុសក៏ចាំបាច់ត្រូវវះកាត់ភេទបន្ទោសលឹងនិងកែសរីរាងរាងដើមទ្រូងជាដើមដែរបកគោលទាំងពីរក្រុមនេះ ត្រូវតែបង្ហាញផតថាងអំពីការវះកាត់នេះឲ្យរੂចរាល់នឹងជោគជ័យមុនពេលដាក់ပြាកស្នើសុំបដូភេទនៅលើលិខិតស្នាមរដ្ឋបាលមុននឹងត្រូវដាក់ပြាកស្នើសុំទៀតសោតច្បាប់ថ្មីដម្រូវឲ្យរងចាំរយៈពេល2ឆ្នាំជាមុនសិនដើម្បីធានាថាសរីរាងដែលវះកាត់ថ្មីនោះវាដំណើរការបានដែរឬទេ មិនតែប៉ុណ្ណោះនៅក្នុងក្រុមរងបាយបត់ពីកសម្ពុងបដូភេទនោះគេត្រូវតែបញ្ហាញផាត់តាងអំពីការធ្វើទេសពីនិតយកឈៀមយ៉ាងញឹកញយដើម្បីមើលពីកម្រិតអកមូនជាប្រកដីករណីផ្លាស់បដូទីតាំងរស់នៅបដូលេខទូរស័ព្ទជាដើមក្រមមនុស្សបដូភេទនឹងអ្នកស្នើសុំបដូភេទទាំងនោះត្រូវតែជួនដំណឹងជាចាំបាច់ទៅអាញាធិបតីហុងកុងក្រសួងអន្តរប្រវេសន៍ហុងកុងជាអ្នកទទួលបន្ទុកកិច្ចការពីនិតសំណុំឯកសារស្នើសុំបដូភេទនេះបានអះអាងថា នឹងចាប់ដើមពីនិតពាកសុំហើយនឹងតេតតងទៅអ្នកដាក់ពាកសុំជាបន្ទាន់ដើម្បីបញ្ជាក់ពីលក្ខខណ្ឌលំអិតអ្នកស្រីរីជីណាអ៊ីបអ្នកនយោបាយស្រីហុងកុងលើកឡើងថាច្បាប់ថ្មីបែបនេះមិនខុសផ្ទុយពីស្មារតីរបស់សេចក្តីសម្រាប់របស់ត្រឡាកាកពូលហុងកុងនោះឡើយហើយអ្នកនយោបាយស្រីរូបនេះដែលមានទំនួលគ្រប់គ្រងរដ្ឋអំណាចចិនបេកាំងថែមទាំងបានអះអាងទៀតថាការកម្រិតច្បាប់ ไอ้เมีนแว e c a t กายเป็นแบบนี้ชีกาชื่นเลือนต่อทีทพอง បតយទៅវិញក្រមសកម្មជនសិទ្ធិមនុស្សបានបិជាក្ដីសោកស្ដាយជាពលពីចំពោះច្បាប់ថ្មីដែលរដ្ឋអំណាចហុងកុងបន្តប្រើនយោបាយរុំលូបបំពានសិទ្ធិមនុស្សដោយចាត់ទុកមនុស្សភេទទី3ថាជាមនុស្សមានបញ្ហាផ្លូវចិត្តពួកគេបញ្ជាក់ទៀតថានេះគឺជារឿងមិនអាចទទួលយកបានតទៅទេសោះហើយនឹងចាត់ទុកថានេះគឺជាការបំផ្លាញជីវិតឯកជនរុំលូបបំពានកិត្តិយសសេចក្តីថ្លៃថ្នូរនៅក្នុងភាពជាមនុស្សក្រមសកម្មជនសិទ្ធិមនុស្សបានបញ្ជាក់ទៀតថានឹងមិន តោះប្តឹងជាថ្មីទៅកាន់តុលាការកំពូលជាការរំលឹកនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2023ឆ្នាំដើមតុលាការកំពូលហុងកុងធ្លាប់បានចេញសារដេកាម្ដងហើយដោយសម្ដែងថាការដែររាត់អំណាចហុងកុងកំហិតកតាបកិច្ចត្រូវឲ្យវះកាត់ភេទជាការរំលោភបំពានច្បាប់ធម្មនុញ្ញក៏ប៉ុន្តែអាជ្ញាធរហុងកុងហាក់ធ្វើមិនដឹងមិនលឺសោះចំពោះសារនេះឲ្យចេញវិធានការច្បាប់ថ្មីដដាដដាលមកទៀត